ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ 4 កើតខែកដឹកឆ្នាំមមែសព្វសាពុទ្ធសករាជ 2565ត្រូវនៅថ្ងៃទី14ខែធ្នូគ្រិស្តសករាជ 2015នៅពេលនេះនាងខ្ញុំយូចាន់ធីនីសូមអញ្ជើញបងប្អូនចូលរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកយ៉ាងពញរដ្ឋបញ្ជាក់ថាគេគួររៀបចំសង្គមតាមរយៈការអប់រំគឺមិនមែនជាប្រមាទទេលោកអ្នកនាងជាទីមេត្រី បយងតាមគេហទំព័រមេនសិកាខ្មែរបានជប់ផ្សាយដឹងថានៅចុងសប្តាហ៍នេះលោកយ៉ាងពញរិទ្ធតំណាងរាជគណៈបក្សសង្គ្រោះជាតិមណ្ឌលព្រៃវែងបានលើកឡើងថារៀបចំសង្គមតាមរយៈការអប់រំឬតាមរយៈការជាប្រមាណចំពោះមុខបញ្ហានេះលោកយ៉ាងពញរិទ្ធបានបញ្យល់ថាអ្នកសិក្សាពីសង្គមពីចិត្តគេបានលើកឡើងថាមនុស្សម្នាក់ៗកើតមកប្រៀបដូចក្រណាត់សមួយដុំហើយទេរុនោះចាប់ផ្ដើមទទួលបានការអប់រំពីឪពុកម្ដាយពីបងប្អូនញាតិមិត្តជិតឆ្ងាយព
ជាទីបំផុតអាចផ្លាស់ប្ដូរមនុស្សបានដូច្នេះហើយពុំដែលមានការអប់រំណាបង្រៀនឲ្យលួចឲ្យចេះប្រមាថឲ្យធ្វើអំពើទុច្ចរិតអាក្រក់នោះទេគេតែងតែបញ្យលណែនាំអប់រំឲ្យធ្វើនៅអំពើល្អឲ្យមានសុជីវធម៌ឲ្យមានសីលធម៌ឲ្យមានគុណធម៌គោរពគ្នានិងជួយសង្គ្រោះគ្នាទៅវិញទៅមក ការអប់រំគឺស្ដែងចេញពីគ្រប់រូបភាពដូចជាប្រព័ន្ធផ្សព្វផ្សាយសាលារៀនការរស់នៅប្រចាំថ្ងៃនៅក្នុងសង្គមលោកយ៉ាងពញរិតបានបន្តថាគេអាចលើកឡើងបានថាបើដូច្នោះហេតុអ្វីបានជានៅមានអ្នកជេរប្រមាថនៅមានអ្នកលួចនៅមានអ្នកប្រព្រឹត្តអំពើទុច្ចរិតគ្មានសុជីវធម៌គ្មានសីលធម៌គ្មានគុណធម៌គ្មានការគោរពគ្នានិងគ្មានការជួយសង្គ្រោះគ្នាទៅវិញទៅមក ចម្លើយគឺទាំងអ្នកទស្សនវិទូទាំងអ្នកដឹកនាំសាសនាបានយល់យ៉ាងច្បាស់ថាពុំអាចមានមនុស្សល្អទាំងអស់ឬអាក្រក់ទាំងអស់ឲ្យដូចគ្នាសុទ្ធទាំងអស់តែម្ដងបានទេគឺតែងមានអ្នកដើរខុសគន្លងច្បាប់ខ្លះគន្លងផ្លូវល្អខ្លះតែគេខិតខំរៀបចំអប់រំពន្យល់ណែនាំជាប្រចាំឲ្យអស់ពីសមត្ថភាពឲ្យអស់ពីលទ្ធភាពដើម្បីឲ្យមានកម្រិតជាអបបរមាសម្រាប់អ្នកប្រព្រឹត្តអំពើមិនគប្បីទាំងនោះនៅក្នុងសង្គម ជុំវិញបញ្ហានេះលោកយ៉ាងពញរិតបានសង្កត់ធ្ងន់ថាពលរដ្ឋថ្លៃថ្នូរការចេញមកពីការអប់រំទាំងផ្លូវកាយនិងផ្លូវចិត្តតាមផ្លូវអនាចារឬតាមផ្លូវពុទ្ធចារដើរទទួលបាននៅក្តីសង្ឃឹមនៃជីវិតសីលធម៌សុជីវធម៌និងគុណធម៌នៅក្នុងការរស់នៅក្នុងសង្គមយើងត្រូវនាំគ្នាចូលរួមអប់រំកូនចៅយើងតាមលក្ខណៈថ្លៃថ្នូរសីលធម៌ខ្ពស់ ទាំងកាយវាចាចិត្តដើម្បីកសាងរដ្ឋទំនើបសង្គមជឿនលឿនបែបប្រជាធិបតេយ្យចូលរួមរបស់ប្រជាពលរដ្ឋថ្លៃថ្នូរកោចបនឹងទទួលកដាក់ពាក្យសម្រាប់តំណែងជាអគ្គលេខាធិការលោកអ្នកនាងជាទីមេត្រីក្រុមនេះមកអះអាងព័ត៌មានតកតងទៅនឹងដំណើរការរបស់កោចបទៅលើការជ្រើសរើសអគ្គលេខាធិការរបស់ខ្លួនត្រូវបានគេហៅទំព័រខេមបូឌីដេលីបានចុះផ្សាយឲ្យដឹងថា គណៈកម្មាធិការជ្រៀកចំការបោះឆ្នោតកោចបោះថ្មីដែលមានអាយុកាលជិត1ឆ្នាំនៅមានសមាជិកមកពីគណៈបកចំនួន2និងចាប់ផ្ដើមទទួលការដាក់ពាក្យសម្រាប់តំណែងជាអគ្គលេខាធិការជាទូនាទីរដ្ឋបាលកំពូលនៅចុងខែនេះដោយលោកទេពនីថាដែលជាអ្នកកំពុងតែកាន់តំណែងនេះបាននិយាយកាលពីម្សិលមិញថាលោកក៏នឹងដាក់ពាក្យដែរ ជាផ្នែកនៃកិច្ចប្រំពៃណ៍នយោបាយថ្ងៃទី22កក្កដាឆ្នាំមុនរវាងគណៈបកសង្គ្រោះជាតិកោចបោះថ្មីមួយត្រូវបានបង្កើតឡើងនៅក្នុងខែមេសាដោយមានសមាជិក9រូបក្នុងនោះមាន4រូបត្រូវជ្រើសរើសចេញពីគណៈបកប្រជាជនកម្ពុជានិង4រូបទៀតចេញពីគណៈបកសង្គ្រោះជាតិនិងសមាជិកអភិជាក្រិត2 9ត្រូវបានព្រមព្រៀងដោយគណៈបកទាំង2ប៉ុន្តែចាប់តាំងពីពេលនោះមក ស្ថាប័នរៀបចំការបោះឆ្នោតនេះបានបន្តការងាររបស់ខ្លួនដោយមានលោកទេពនិថាជាប្រធានបុគ្គលមានទំនាក់ទំនងជាមួយនឹងគណៈបកប្រជាជនរូបនេះក៏ធ្លាប់ជាប្រធានកោចបអំឡុងការបោះឆ្នោតជ្រើសតាំងដំណើររាជឆ្នាំ2013ដែលគណៈបកប្រឆាំងចោទប្រកាន់ថាបានលើកបន្លំសញ្ញាឆ្នោតសម្រាប់គណៈបកកាន់អំណាចផងដែរគេហទំព័រ Cambodia Delhi.ni បានបញ្ជាក់ឲ្យដឹងតាមរយៈលោកហង្សពធាអ្នកនាំពាក្យកោចបដែលជាសមាជិកអភិជាក្រិតនៃគណៈកម្មាធិការនេះបានលើកឡើងថា
សមាជិកកោចបតទាំងអស់បានព្រមព្រៀងគ្នាថាវាដល់ពេលត្រូវជ្រើសរើសអគ្គលេខាធិការអគ្គលេខាធិការរងមួយចំនួនទៀតហើយព្រោះពីមុនយើងជាប់រវល់នឹងរឿងផ្សេងផ្សេងលោកបានបន្ថែមថាដំណើរការនេះអាចបញ្ចប់នៅត្រឹមដើមខែមករាលោកបានលើកឡើងទៀតថា ពលរដ្ឋខ្មែរគ្រប់រូបដែលមានអាយុលើសពី30ឆ្នាំនិងដែលមានបរិញ្ញាបត្រហើយមានបទពិសោធន៍ការងារនៅក្នុងវិស័យណាមួយនោះមានសិទ្ធិដាក់ពាក្យបានប្រសិនបើអគ្គលេខាធិការបច្ចុប្បន្នដាក់ពាក្យសម្រាប់ដំណែងនេះវាមិនអីទេព្រោះបើយោងតាមច្បាប់គាត់មានសិទ្ធិដាក់ពាក្យបានប៉ុន្តែការសម្រេចវាអាស្រ័យលើសមាជិកទាំង9របស់កោះចបរបាយការណ៍ស្រាវជ្រាវបានបង្ហាញឲ្យឃើញថាអ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធ
ដែលកំពុងធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនៃអង្គការកម្មវិធីអភិវឌ្ឍធនធានមនុស្សVIRDP បានបង្ហាញថា កម្មករដែលកំពុងធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធមានការប្រឈមនឹងការលំបាកច្រើនជាងកម្មករដែលធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចនៅក្នុងប្រព័ន្ធឬកម្មករកាត់ដេររបាយការណ៍ដដែលបានបង្ហាញថាពួកគេធ្វើការដោយមិនមានសហជីពមិនមានកិច្ចសន្យាការងារនិងលក្ខខណ្ឌការងារផ្សេងៗទៀតនោះទេជាពិសេសសន្តិសុខអ្នកធ្វើការនៅកន្លែងកំសាន្តសប្បាយនិងកម្មករលៀងរថយន្តកំពុងប្រឈមមុខនឹងបញ្ហា សូមជម្រាបថារបាយការណ៍នេះបានបង្ហាញនៅក្នុងកិច្ចសន្ទនារវាងយុវជនជាមួយគណៈបណិយោបាយស្ដីពីស្ថានភាពយុវជនធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនាព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2015នាភោជនីយដ្ឋានអគីដេរិទ្ធិនីភ្នំពេញគេហទំព័រវិទ្យុវិយោរដាននេះបានបង្ហាញឲ្យឃើញបន្ថែមទៀតតាមរយៈលោកសោតស៊ីថាមន្ត្រីគម្រោងការតស៊ូមតិសម្រាប់ការងាររបស់យុវជននៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជន VRDP បានឲ្យដ
ចំនួន15កន្លែងជាលទ្ធផលបានបង្ហាញថាបញ្ហារបស់អ្នកធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺគ្មានកិច្ចសន្យាការងារមានការរំលោភបំពានទៅលើសិទ្ធិសេរីភាពចូលរួមជាមួយនឹងសង្គមនិងមានការរើសអើងនិងបៀតបៀនគេខ្មាស់ពីថៅកែជាដើម យ៉ាងណាក៏ដោយលោកបានបញ្ជាក់ថាមកទល់ពេលនេះក្រសួងការងារមិនទាន់មានយន្តការណាមួយគ្រប់គ្រងលើបញ្ហានេះនៅឡើយទេលោកយងកំឯងជាប្រធានក្រុមប្រឹក្សាភិបាលនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនYODP និងប្រធានមជ្ឈមណ្ឌលPDP បានលើកឡើងថាមូលហេតុដែលក្រសួងនិងស្ថាប័នពាក់ព័ន្ធហាក់ដូចជាប្រងើយកន្តើយនឹងបញ្ហានេះព្រោះក្រសួងគិតថាពិបាកនៅក្នុងការគ្រប់គ្រងនិងត្រូវការសិក្សាឲ្យបានច្បាស់លាស់ លោកបន្តថាយ៉ាងណាក៏ដោយរដ្ឋាភិបាលមិនត្រូវមើលរំលងពីបញ្ហានេះទេលោកស្រីកែសវណ្ណរតន៍ប្រធានគណៈកម្មការទី8នៃរដ្ឋសភានិងជាតំណាងរាជគណៈបកសង្គ្រោះជាតិយល់ឃើញថាក្រសួងការងារក៏ហាក់ដូចជាមិនសូវយកចិត្តទុកដាក់ពីបញ្ហានេះដែរលោកស្រីលើកឡើងទៀតថារដ្ឋាភិបាលមានតួនាទីសំខាន់ណាស់នៅក្នុងការការពារសិទ្ធិអ្នកធ្វើការនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធព្រោះពួកគាត់បានជួយដោះស្រាយបញ្ហាជីវភាពរបស់គាត់ច
nâng ăn mặt cho bắp xã hạ chíp bằng tay này khăn cho bắp xã hạ chíp. Mình bán trải thái trở tại bằng chỗ sẽ tất cách cả bộ phòng tới khăn cho bắp xã hạ chíp tế. Đại chí hát nòm ở nhà thua cá này khăn sẽ tất cách cả bộ phòng nơi tay tôi tu rong cửa đỏ đại. Nhà xây cậu bàn bằng chạy thái. Rất thập bí bác của tài miên cho bắp mũi cả phía sật nhà thua cá này khăn sẽ tất cách cả bộ phòng ở bàn lộ. Song kom sivel men rum pang tha ben chia rob lo hun san ai kai lom o sekdei prieng chbab saha chip lo nen nien chi ti metrey ngi mok ai poramien tae ton te na sekdei pung rieng chbab dak kom hot sat le saha chip dai ke hat tom po asisarei ban leuk lang oi dang tha mantrey songkom sivel men rum pang tha ka bongkal kana kamaka chumpuah kech samrap piphisa le sekdei prieng chbab saha chip tam ben chia rob lo nigeron mantrey hun san nu ning mien ka kai lom o sekdei prieng chbab do chomrong chomrah ni oi prasa lang lai Young Tam but beside him long mock, what the mean of Bokan at Kamakachum book cake, I grant that poor I'll all murder type or no. Kay had to poor as he said, I need my little lung, I don't want time get time, but yet pretend come with his set gang in a chamber of room to box and wraps a hat gum, look moon to lamb, mean for sat hair. Present my lonely year on Montre Honsan, the Domnari, naked nap, Patrick and Campuchia. Chang on secret prince Babney mean like an outlaw opera salon. Tam can chunk bad of Kamakorum, Chatness, a high chip no, women be bad dead. Pebrus, my chick was a peer peeking at back and on night money. Miss some blank crop cross and rap anumat. Loaning Jerome and Trey Honsan to my money, Babin cheer out bunk can at Kamakach and poor case and rap peep salon secret prince Babs a high chip. Not by your chick and winning peak and at pass on crochet.
លោកបានប្រកាសភារកិច្ចនេះតែឲ្យលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាអ្នករៀបចំបង្កើតដាក់រដ្ឋមន្ត្រីក្រសួងពាក់ព័ន្ធធ្វើជាប្រធាន ការសម្រេចបែបនេះបន្ទាប់ពីគណៈបកមានសម្ដែងឆ្នោតទាំងពីរព្រមព្រៀងគ្នាពីនិតជជែកឲ្យបានស៊ីជម្រៅទៅលើសេចក្តីព្រៀងច្បាប់សហជីពសេចក្តីព្រៀងច្បាប់សហជីពដែលរងការរិះគន់ថាមានលក្ខណៈគៀបសង្កត់ដល់សិទ្ធិសេរីភាពរបស់កម្មករនិងសហជីពទើបត្រូវបានរដ្ឋាភិបាលបញ្ជូនដល់ដៃរដ្ឋសភាក្នុងពេលថ្មីៗនេះក្រុមសហជីពថ្លែងថាពួកគេមិនអាចទទួលយកច្បាប់មួយដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពផលប្រយោជន៍សេ
ដែលមានការរំលោភលើសិទ្ធិសេរីភាពរបស់កម្មករពួកគេទទូចឲ្យរដ្ឋាភិបាលនិងរដ្ឋសភាកែលម្អសេចក្តីព្រាងច្បាប់នេះឲ្យស្របទៅតាមបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិ សង្គមស៊ីវិលបារម្ភពីជីវភាពជនជាតិដើមភាគតិចគួយដែលពឹងលើដើមច្បាស់ជួយនៅក្នុងព្រៃប្រែរកាលើអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានតាក់ទងនឹងវិនិច្ឆ័យសកម្មព្រៃឈើបណ្ដាលឲ្យប៉ះពាល់ដល់ការរស់នៅរបស់ជនជាតិដើមភាគតិចត្រូវបានគេហៅតំពាល់អាស៊ីស្រីចុះផ្សាយដឹងថាឈើធំធំរាប់រយដើមដែលប្រជាពលរដ្ឋនៅភូមិពូខុំពូស្រុកត្បែងមានជ័យតែងអាស្រ័យផលដោយដងយកជាប់ទឹកទៅលក់ដូរជារៀងរាល់ថ្ងៃ
អង្គការក្រៅរដ្ឋាភិបាលដែលកំពុងធ្វើការងារជាមួយនឹងសហគមន៍ប្រជាពលរដ្ឋទីនោះសម្ដែងការព្រួយបារម្ភថាអ្នកភូមិពោជាង300គ្រួសារនិងជនជាតិដើមភាគតិចគួយជាច្រើនរយគ្រួសារទៀតនៅភូមិជាប់គ្នានោះអាចប្រឈមមុខនឹងជីវភាពប្រចាំថ្ងៃប្រសិនបើអាជ្ញាធរនៅតែបន្តឲ្យក្រុមអ្នកជួយដូរឈើខុសច្បាប់បន្តកាប់យកដើមច្បាស់ជួររហូតដល់អស់ពីព្រៃនោះ ភូមិពោខុំពោស្រុកថ្បៃមានជ័យគឺជាសហគមន៍ទីជនបទមួយដែលមានចម្ងាយជិត20គីឡូម៉ែត្រភាគខាងជើងខៀងខាងលិចពីទីរួមខេត្តព្រះវិហារទីនោះមានអ្នកភូមិរស់នៅជាង350គ្រួសារដែលភាគច្រើនមានមុខរបរធ្វើស្រែចម្ការព្រមទាំងចូលព្រៃដងយកជាប់ទឹកយកមកលក់ដូរដើម្បីបានប្រាក់ជួយជីវភាពគ្រួសារប្រចាំថ្ងៃ ក៏ប៉ុន្តែជាច្រើនខែមកនេះអ្នកភូមិពោជាច្រើនគ្រួសារបានប្រឈមមុខនឹងការបាត់ចំណូលពីការលក់ជាប់ទឹកដោយសារតែដើមច្បោះជាប់ធំធំរបស់គេជាច្រើនប្រភេទដូចជាឈើទាលដើមត្រាចនិងខ្លងជាដើមត្រូវក្រុមអ្នកជួញដូរឈើខុសច្បាប់កាប់អាជ្រាកធ្វើជាក្តារយកទៅលក់ដូរអស់ក្រុមអ្នកភូមិកំពុងព្រួយបារម្ភអំពីជីវភាពព្រមទាំងភពវាសនារបស់កូនកូនជំនាន់ក្រោយថាតើនឹងត្រូវពឹងផ្អែកទៅលើអ្វីទៀត អ្នកភូមិពោដែលមានប្រជាពលរដ្ឋជាង350គ្រួសារពួកគេមានស្ថានភាពយ៉ាងយ៉ាប់យ៉ឺនខាងជីវភាពដោយកុមារជាច្រើនប្រឈមមុខនឹងការខ្វះខាតអាហារូបត្ថម្ភខ្វះអនាម័យមានរាងកាយស្គមស្គាំងដោយសារតែការទទួលទានអាហារដែលរកបានពីព្រៃសុទ្ធសាធដូចជាស្ងោរក្តាមជាមួយនឹងខ្យងខ្ចៅជាដើម មិនមែនតែប្រជាពលរដ្ឋដែលនៅភូមិពោខុំពោប៉ុណ្ណោះទេដែលកំពុងប្រឈមមុខនឹងជីវភាពប្រចាំថ្ងៃដោយសារតែការបាត់បង់ដើមច្បាស់ជាប់ជាបន្តបន្ទាប់នោះគឺក្រុមជនជាតិដើមភាគតិចគួយជាង700គ្រួសារទៀតនៅឃុំប្រមេចជាប់គ្នានេះក៏តែងតែនាំគ្នាចូលទៅប្រកបមុខរបរដងជាប់ទឹកនៅក្នុងព្រៃព្រះរកាដែរ កាលពីថ្ងៃទី20ខែតុលាកន្លងទៅក្រុមជនជាតិដើមភាគតិចគួយប្រមាណពី30ទៅ40នាក់បានប្រមូលផ្ដុំគ្នាដល់ល្បាតការពារព្រៃព្រះរកាជាច្រើនថ្ងៃស្របពេលដែលអាជ្ញាធរហាក់ដូចជាមិនសូវយកចិត្តទុកដាក់បង្ក្រាបការកាប់ឈើជាច្រើនកន្លែងនោះទេគេហទំព័រអាស៊ីស្រីដដានេះបានលើកឡើងឲ្យដឹងតាមរយៈមេឃុំប្រមេលោកណែមថាំងបញ្ជាក់ថាជាយូរលង់មកហើយក្រុមជនជាតិដើមភាគតិចគួយគឺពឹងផ្អែកទៅលើមុខរបរដងជាប់ទឹកនិងអនុផលព្រៃឈើ
ប្រសិនបើអាជ្ញាធរខេត្តព្រះវិហារនិងមន្ត្រីពាក់ព័ន្ធមិនយកចិត្តទុកដាក់ទប់ស្កាត់សកម្មភាពកាប់បំផ្លាញដើមច្បាប់ជាប់របស់ប្រជាពលរដ្ឋទេគ្រោះទុរភិក្សនឹងកើតមានចំពោះអ្នកភូមិទាំងនោះនៅពេលខាងមុខឆាប់ឆាប់ អ្នកសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តព្រះវិហារលោកឡាវច័ន្ទឲ្យដឹងថាលោកបានទៅដល់ភូមិពូផ្ទាល់ហើយឃើញថាជីវភាពរបស់អ្នកភូមិជាច្រើនកាន់តែដុនដាបទៅដុនដាបទៅលោកឡាវច័ន្ទក៏បានបញ្ជាក់ទៀតថាការពីមុនជាប់ទឹកដែលអ្នកភូមិដងយកមកលក់ដូរបានថ្លៃដោយមួយប៊ីដុងចំនួន30លីត្រឯលោកបានពីដាប់ទៅ10ម៉ឺន500រៀលក៏ប៉ុន្តែពេលបច្ចុប្បន្នតម្លៃជាប់ទឹកបានធ្លាក់ចុះមកនៅត្រឹមតែ2-6
ហើយស្រាប់ពេលនេះដើមច្បាស់ជួរក៏ត្រូវគេកាប់បំផ្លាញទៅទៀតគឺប្រកាសជាមានបញ្ហាប្រឈមមុខនឹងជីវភាពធ្ងន់ធ្ងរ មន្ត្រីផ្នែកតស៊ូមតិរបស់អង្គការពន្លកខ្មែរដែលកំពុងជួយជ្រោមជ្រែងសហគមន៍ឲ្យការពារព្រៃឈើលោកប៊ិកសោភ័នមានប្រសាសន៍ថាប្រជាពលរដ្ឋជាច្រើននៅឃុំពោនិងឃុំប្រមេដែលទីពឹងតែលើមុខរបរធ្វើស្រែចម្ការប៉ុន្តែនៅពេលដែលបាត់ដើមច្បាស់ជាប់ទៅគឺពួកគេមិនមានអ្វីទីពឹងទេបញ្ហានេះអាចជះឥទ្ធិពលប៉ះពាល់ទៅដល់ការមិនមានថវិកាបញ្ជូនកូនទៅសាលារៀនទៀតផង វិជ្ជាផលប៉ះពាល់មួយធ្ងន់ធ្ងរណាស់ព្រោះមុខរបរគាត់បច្ចុប្បន្នមានធ្វើស្រែចម្ការហើយក្រៅពីស្រែចម្ការគាត់ដងជាប់លោកប៊ិកសុផាន់មើលឃើញថាបច្ចុប្បន្នខែប្រវីហាបើប្រៀបធៀបទៅនឹងខែដទៃទៀតគឺមិនមានប្រជាពលរដ្ឋចំណាក់ស្រុកទៅធ្វើពលករនៅក្រៅប្រទេសទេក៏ប៉ុន្តែនៅពេលខាងមុខប្រសិនបើខេត្តនេះអស់ប្រៃប្រះរកានិងអស់ដើមច្បាស់ជាប់គឺអ្នកភូមិដែលរស់នៅជុំវិញនឹងគ្មានមុខរបរហើយអាចនឹងនាំគ្
hàng chương tự bỏ sai rừng sật mình nơi ICC. Nghiêm mức ái bỏ ra miền ổn trạng triệt vĩnh, đại kê hạt tầm bò vi sự vi dô, bàn chốc sai ở đăng tàm để dạo mình trời chọn các bước ổng ca sạp rời chi chết. Bàn ổng piêu vinh yêu ai cổng bực xa xâm thể sọc ổng ca sạp rời chi chết vì phía xa khả nế. Bàn chún cổ rời kháng trường ai tự bỏ sai nơi tội là ca ủ kết tạc cầm ổn trạng triệt ICC, chung vinh ca rung lớp sật mình nụ. Bạn hạ sật mình nụ nơi cổ rời kháng trường, trở bàn ổng ca sạp rời chi chết rùm tiền Amrit Phong chào thế, công bốn sật nơi thân áp hiếp thường ngó, bao mình đo sài tế nâng bác bỏ khẳng. Bên tay, bà tạm cả bộ sài đọc bộ cơ rê kháng trường cần lồn mốc, bàn chân anh cháu tiền sống dùng bộ cả cháu bà cánh, nâng bình chạy từ bình thái. Cơ rê kháng trường khuyên cả rung lúc bằng biến sức mạng nước cả làng tệ. Kê hát tầm bộ vi sự video rồi đàn ní, bàn lược lăng ở đằng tiệt thái. Cơ rộng bật xa sẵn tệ sọc ông ca sạp ra chi chết, thọp bán bị phía xa khí nịa đáy rường bình chung cơ rê kháng trường tại bộ sài này tội la ca ủng kết tạc cảm ơn trả chết. Bên tay, miền chân nâng rô xí, mình bình chất lá dùng bộ bánh hà nị. กรมประชาสัมพันธ์สกได้มีสมาชิกสรุปดับปรามประเทศประสันบาดเจ็บหนึ่งรูซีเจ้าสมาชิกอาจารย์ไตรปีประเทศขนมจุ่มน้ำดับปรามประเทศมันยุลสลบหายนู่กรมประชาสัมพันธ์สกก็มันอาจทัวเอาไว้บันไดหายนิหายเติบอุดมสนองก้าองค์การสัปดาห์จีเจตตัวบรรทุกสืบมนุษย์บันทลายดอยพุทธต่อการกรมประชาสัมพันธ์สกองค์การสัปดาห์จีเจตไอพีพีซ่าเลือกปัญหานี้มุ่นเป้ได้จนหนึ่งรูซีปนปองเรียงเกิดประชุม ลูกอุดมสนองการองค์การสหประชาชาติตัวตัวบรรทุกสืบมนุษย์เจเรเอ็ดอัลฮุเซนบ้านในเยธาการจับจุ่มเรือจนบอร์เตได้เตรียมบัตรบังคลุนได้บังคับการจุ่มโดมนุษย์ปัญหาจนเพียคลุนหนึ่งการสไปรัลสุดจุดเก้าในกันหลายเซ็งบ้านบางแห่งอย่างจะบาดท่ากรณีขังเจิ้งกำปองเมียนปัญหารุมลูกบังเปลี่ยนสืบมนุษย์กันหลัง ปนท้ายเรื่องรายตรงนี้มันเตรียมบ้านดอสไลหรือพลาดประตูปีรถถ้าผิดบาดกรณีขังเจิ้งกำปองเมียนปัญหารุมลูกบังเปลี่ยนสืบมนุษย์กันหลังกันลองบอกอเมริกาทอบ้านเหลือหลังได้ปีปัญหาเสร็จมนุษย์ในกรณีขังเจิ้งไฮกรมเนี่ยเสือบังเกตแท้กรณีขังเจิ้งนำเมียนมันตีคงแข้งสำหรับทั่วเจริญกรรมเนี่ยต้องติดผ่องมาเลเซียไอรองกรุ๊ปรูนเนี่ยเมียนนั่นเนี่ยการความทรมกรมเดสเมียนจราจรเชียงพรำเมินเนี่ยป้อนเมียนอันตรายจีปีเกหัตุนปอทำไมบังจบสายดังแท้ การปิดไงซ้ายติดดับปีธนูมันเตรียมรถถ้าผิดบาลมาเลเซียบางมองห้าไปดังแท้ในมาเลเซียปัจจุบันเนี่ยเมียนนันเนียการกรมตรอจรณาสังเกตชี้ห้าระบบกรมเดสในซีรีส์ในอิรักเมียนมันติดเชียงประเมินเนี่ยลอยบัตรสังกรมนี้เตรียมดอกขัดขวบบาลดามโนกุมิเชียศาสนาประหดคลายชีจนจรณิยมเวียนคล้ายติดจิกรุธและทมสำหรับมาเลเซียนั่งอาเซียนแข็งแต่งมูล เกี่ยวกับตุ่มปอดไม่ธรรมดาได้ในบันเลงไอ้ดังตามระยะรอบมันเทรดดัชนีมาเลเซียไลโอทีอองบ้านประเมียนแท้ครูถนัดท่องอันดับบังกอลังดักกรมเนี่ยกรมตรอจรณากรมเพรเวจนรอดอิสลามในซีรีส์ในเอร่าดูกรมเดสปลัวปัจจุบันนี้เนี่ยกรมตรอจรณาจรณิยมนี้มีมันติดเชียงพระเมืองเนี่ยแล้วในขนมประเทศมาเลเซียยังตั้งซาปอร์เมียนอาซาซีระเนี่ยนโยบายมาเลเซียรูปนี้เลือกล้างปีจำนวนประชาชนมาเลเซีย ได้เมียนนันเนียการกรมตรอกรมเพรเวจนปังไปเลยระบายการจารกรรมระบบกรมปลีมาเลเซียมกเตอร์เปเอเลนี้ประชาชนมาเลเซียประหารมวยรอยเนี่ยบัญชาจิ้งปีประเทศรวยเตอร์ฮาวิดดับใบโจรุงขนงสังเคริมชีฮาร์ระบบกรมเดสได้ปูเกตระบาดปุ่งวัวหนึ่งโอเทียนดับกรมเพรเวจนแตงหนุไฮเวชิกรุธนาสำหรับมาเลเซียปลุกบัตรสั้นจนแตงหนุตรอหลอกหมกเว้นปูเกอันหนึ่งเรียบกรมรงวีประหารหนึ่งบังกอปัญหาอาสันแต่สกจานแทนเตียดพอง กันลองมองอัญญาทอมาเลเซียบันอาอังท้ากรมเนี่ยมีนันเนียการกรมตรอจรณาจรณิยมประหัยมาภายในโดยแต่หายหายตรบานรองการเจ้าประกันในสถานกรองการกัดตุ๊กของใด
ការពីខែវិច្ឆិកាក្នុងពេលម៉ាឡេស៊ីធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំអាស៊ានជាសេរីនោះស្រាប់តែមានលេចធ្លាយព័ត៌មានស្ដីពីគម្រោងរបស់ក្រុមភេរវៈជនដែលពងវាប្រហារនៅម៉ាឡេស៊ីដោយមានពាក់ព័ន្ធជាមួយនឹងក្រុមឧទាមមូរ៉ូក្រុមអាប៊ូសាយាហ្វនិងក្រុមដេសថែមទៀត ប៉ូលីសប្រហែពីរពាន់នាក់ត្រូវបានគេពង្រាយការណ៍ដើម្បីរឹតបន្តឹងសន្តិសុខនិងទប់ស្កាត់បញ្ហាភេរវកម្មនេះដែរខែវិច្ឆិកាដដែលអាជ្ញាធរម៉ាឡេស៊ីក៏ដឹងពីគម្រោងរបស់ក្រុមប្រដាប់អាវុធជើងនិយមម៉ាឡេស៊ីដែលកំពុងលាក់ខ្លួននៅភៀកខាងត្បូងហ្វីលីពីនដែលពងបើកសាខាក្រុមរដ្ឋអ៊ីស្លាមឬក្រុមដេសប្រចាំតំបន់អាស៊ីអាគ្នេយ៍ពួកគេមានមហិច្ឆតាប្រមាណប្រមូលរាល់ក្រុមប្រដាប់អាវុធនិងក្រុមភេរវ
ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយសារតែកម្លាំងពលកម្មអន្តរជាតិនិងកម្លាំងរបស់ក្រុមប្រដាប់អាវុធនេះភាគច្រើនចង់បានលុយច្រើនជាងប្រែខ្លាយខ្លួនជាក្រុមដែលរចនាសម្ព័ន្ធដឹកនាំបែបក្រុមភេរវកម្មពិតប្រាកដ ម្យ៉ាងវាពិបាកសម្រាប់ក្រុមប្រដាប់អាវុធក្នុងការពង្រឹងកម្លាំងដែរព្រោះតំបន់អាស៊ីអាគ្នេយ៍មិនសូវមានចំនួនឬសង្គ្រាមស៊ីវិលដែលអាចឲ្យក្រុមនេះបង្កើនឥទ្ធិពលរបស់ខ្លួនស្រួលដូចមជ្ឈមបោះពីឡើយយ៉ាងណាមិញអ្នកជំនាញក៏បានអំពាវនាវឲ្យមានការសហការគ្នាដោះស្រាយបញ្ហាសន្តិសុខនេះក្រៅពីមានការរឹតបន្តឹងសន្តិសុខរដ្ឋសមាជិកក៏គួរតែស្វែងយល់ពីឫសគល់នៃការកើនឡើងចលនាជ្រុលនិយមដើម្បីដោះស្រាយជោគជ
ង្កាត់សិទ្ធិនយោបាយជាដើមផងលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស្មារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា